អូចូលតាមអ្នកទេបាទក៏អីស្គាល់អត់ស្គាល់ជនសង្ស័យនឹងអត់ទេអីគាត់គាត់ដឹកលឿនណាអូបាត់យ៉ាងម៉េចបានឈានទៅដល់ការបដាយបតបនេះហ្នឹងយ៉ាងម៉េចអត់ដឹងទេខ្ញុំបិទទ្វាររៀបដេកហើយមិនតែនៅកំហនទ្វារបាទបើហត់ទ្វារមនុស្សទ្វារខ្ញុំហ្នឹងរួនសៅពីរដងរួនទី1លើកទី2លើកទី3ចាប់តែមានតម្រុកចូលហ្នឹងចាក់សៅពីក្នុងខ្ញុំអាចចាក់អត់តចាក់តអត់តចាក់ទេខ្ញុំបិទទ្វារទីទូបាទអង្គប៉ុណ្នេះទេអូគាត់ទៅធ្វើអាលើកទី2ហ្នឹងខាងពីណាហ្នឹងខ្ញុំមកទៀតទៀមមកថាខ្ញុំវាចូលចូលទៅខ្ញុំព្រួយមិនខ្លួនខ្ញុំច្បាស់អោបអោបនៅនេះច្បាច់កកក្រុមខ្ញុំរុនទ្វារមកឆ្នាំវាអូច្បាច់កកអីទៀតណាមែអើយបាត់ទៅបាត់ហើយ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 ខ្ញុំអត់ទៅទេពួកខ្ញុំអង្គុយក្នុងទុកខ្ញុំនៅខ្ញុំទេអេទៅអស់ណាបាត់អស់បាត់បាត់ហើយបងតាណាទៅខ្ញុំហត់ទៅខ្ញុំទៅណាបងអេហៅមកផងមកអើយហៅមកខ្ញុំទៅកន្លែងហៅអ៊ំហៅអ៊ំណាណាតែអ៊ីមួយណាតែអ៊ីមួយណាចាំទៅលើហើយឡើងតាំងណាអីឡើងតាំងណាខ្ញុំទៅទៅណាទៅឈានអូចូលតាមអ្នកទេបងក៏អីស្គាល់អត់ស្គាល់ជនសង្ស័យនឹងអត់ទេអីគាត់គាត់ដឹកលឿនណាអូអញ្ចឹងបាទឥឡូវនៅនៅតាមមនុស្សនៅតាមនៅនៅនៅតែនៅនៅអត់ឃើញតល់ទេបងប្អូននៅនឹងនៅនឹងបាទហើយចុះឥឡូវយើងប្រជាជនគាត់ចាក់សោនៅហ្នឹងចាក់សោនៅក្បាលចេញណាអូបាទបាទទៅ9 6ដើមបាទបាទបងបងអាឡេសឡូកាអាចបច្ចៈសកម្មភាពដំបូងបន្តិចបាទយ៉ាងម៉េចបានឈានទៅដល់ការបដាយបតបនេះហ្នឹងយ៉ាងម៉េចអត់ដឹងទេខ្ញុំបិទទ្វាររៀបដេកហើយមិនតែនៅកំហនទ្វារបាទបើហត់ទ្វារមនុស្សទ្វារខ្ញុំហ្នឹងរួនសៅពីរដងរួនទី1លើកទី2លើកទី3ចាប់តែមានតម្រុកចូលហ្នឹងខាងណាចាក់សៅពីក្នុងខ្ញុំអាចចាក់អត់តចាក់តអត់តចាក់ទេខ្ញុំបិទទ្វារទីទូបាទអង្គប៉ុណ្នេះទេអូគាត់ទៅធ្វើអាលើកទី2ហ្នឹងខាងពីណាហ្នឹងខ្ញុំមកទៀតទៀមមកថាខ្ញុំវាចូលចូលទៅខ្ញុំព្រួយមិនខ្លួនមិនច្បាស់អោបអោបនៅនេះច្បាច់កកក្រុមខ្ញុំហ៊ុនវាមកឆ្នាំវាអូច្បាច់កកអីទៀតហ្នឹងហើយដល់បានកកខ្ញុំគោបំណងចេះកំនុំឬមួយក៏យ៉ាងម៉េចប្លន់យកប្រកបសម្បត្តិអីយ៉ាងម៉េចពីភ្លាមនឹងបតែបតបនេះមិនបានយកទ្រព្យសម្បត្តិអីអត់ទេអូបាទអើប៉ូលីសប៉ូលីសចុះអត់មានបានអីទេបីណាមានបានអីទេអូមានតែខ្ញុំបានយ៉ាងណាខ្ញុំមិនមើលដៃខ្ញុំដៃអូហើមហ្នឹងហើយមួយគាត់នឹងធ្វើការដៃបាទចុះអីដែរចូលទៅនឹងមើលភិនភាកមនុស្សទៅថាជាល្បាក់ផ្សាយរបស់អាយុអាយុថាជាអាយុ3ជាងណា3ជាងអីណាបាទប៉ុន្តែអត់បានយកវ៉ាន់អីទេអត់បានយកវ៉ាន់អីទេអូបាទធ្លាប់ស្គាល់ហើយទេកន្លងមកអីទៅធ្លាប់ឃើញបើធ្លាប់ឃើញមុខហើយធ្លាប់ឃើញមុខអូបាទបាទឥឡូវនេះប្រិយមិត្តទាំងជួនហើយបង្កមានការញាប់អើដល់ចំណុចនេះដែររីកតែម្ដងដល់ស្ថានភាពបាជាក់ស្ដែងបាទម៉ូតូហើយរូបភាពតូចមិនដឹងទេបាទប្រិយមិត្តទាំងជួនហើយបង្កមានការញាប់អើហើយចូលក្នុងផ្ទះរបស់បងប្អូនវិជីវរហើយបានធ្វើសកម្មភាពបដាយបតបហើយយើងអត់ដឹងថាសកម្មភាពនេះគឺជាការសកម្មភាពខំយកប្រសម្បត្តិឬក៏សកម្មភាពគំនុំហិង្សាណាមួយនៅឡើយទេប្រសម្បត្តិគេលោកកំពុងធ្វើការសាក់សួរនាំបន្ថែមបន្តទៀតទៅលើជនរងគ្រោះពាក់ព័ន្ធទៅនឹងករណីខាងលើនេះឥឡូវនេះសមត្ថកិច្ចប្រជាជនក៏លបន់ធ្វើការខ្ទាស់សោនៅលើនៅលើនៅណានៅលើនេះហ៎អូអញ្ចឹងខ្ទាស់សោពីក្រុមនេះទៅខ្ទាស់សោដោយសារនៅក្នុងគ្នាវាចឹងគាត់អាចចូលអូផ្ទះនោះជាលក្ខណៈផ្ទះជួលឬមួយក៏ចាំអូផ្ទះជួលចាក់ផ្ទះអានេះចាំផ្ទះចុះផ្ទះទៅរងគ្រោះផ្ទះណាវិញអូជាប់គ្នាហ្នឹងហ៎ឆ្លងចឹងមានហាវាឆ្លងឆ្លងទៅឆ្លងទៅដល់ដើមជាដើមទៅដល់មានចដើដែរហ្នឹងចាអូបាទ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 អូប្រិមត្តជនកំពុងទស្សនាចដើ
ចិត្តហ្នឹងឯងបងចិត្តអូយតាទូហ្នឹងហ៎ចិត្តតាទៅជួយទៅជួយតែចិត្តយកទៅឲ្យបាយនំទៅបាយខ្ញុំចាក់ទៅមកចាក់ទៅជួយដល់ឡានទៅខ្ញុំអ្នកនំដាក់បាយខ្ញុំសួរទៅអ្នកណាអ្នកណានៅលើខ្លះ3នាក់ដាក់3នាក់ស្រីមួយប្រុស2នៅត្រៃមួយប្រុស2នាក់ឥឡូវបងមកចាំទុកនំសម្បត្តិកាច់បងនំសម្បត្តិកាច់ទៅជាមួយទៅទៅមកបងចូលមកចូលបាទអាឡានេះគឺសមាជិកលោកកំពុងធ្វើការស្រាវជ្រាវបន្តបាទមានទី3បន្តណាអូតែបងស្រីក៏រងគ្រោះថាតោះស្ពីឡាលីឡាលីឡាចាក់ទៀតឡានចូលទៅបាទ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 តែមានតុកពេកក៏បាក់ចូលដែរទូចេះស្អីណាហ៎ចាំមកដល់ចូលដែរតែគួរទៅវត្តទៅបាទតុកចេះតែចូលទៅហ្មងណាអត់អីតោចាក់សោហើយមើលម៉ូតូចាក់សោផងចាក់សោផងប៉ូលីសគាត់ឡើងទៅលើចាណាចង់ចង់ចង់និយាយថាអាជនមកកនោះវាហត់ណាស់ណាអូមានវ៉ាក់សាំងនេះម៉ូតូមកវិញនេះអូតែម៉ូតូមកគ្រឿងទៀតអូបាទបាទអូសំខាន់ឲ្យប៉ូលីសឆែកមើលទៅណាបាទបាទគាត់គ្នាគាត់យ៉ាងម៉េចបាទនៅខាងលើប្រិមទូជនឲ្យសាជាស្រ័យគាត់ទៅចូលទៅតែសេវាភ្លុកមកបាទអត់មានសេវាបាទមិញនឹងគាត់បតែបតាភីមកហ្នឹងអូយទស្សនជនហើយបាទស្ថានភាពបាទយើងពិតជាចូលរួមបាទឡើងទៅបាត់ហើយពូចាក់ទៅទៅលើនំឡើងចាប់ទុកចំណាំមុខចាបាទឥឡូវសើមើលសិនភាកវាមើលមិនមកទៅឡើងទៅ slow មែនអីសិនណាណាណាមើលមកចង់មកបាទសង្កាត់ទូសង្កាត់ទីមួយខែរសិកម្មបងអើសមត្ថកិច្ចគាត់តោងទៅបាត់ហ្អមចុះពីដបងឡើយមិនដែរចុះពីដបងឡើយមិនដែរបងមកពីខ្ញុំនៅលក់ត្រង់ត្រង់ពីដងអូនលើកទៅឯងណាមកឯងមកមកអូនលើកមកនេះមកទៀតបែរខ្ញុំគាត់ទៅម៉ោងទៅញ៉ាំឯងទៅអូនក៏ទៅដែរអូនក្រោមអូចឹងអូនមកក្នុងបន្ទប់ជួលតែឯងទេណាមែនអើយបាត់ទៅបាត់ហើយបាត់ទៅបាត់ហើយបាត់ហើយនៅបងតាំងទីពួកខ្ញុំអង្គុយក្នុងទុកខ្ញុំនៅឡំទីអេទៅបងណាបាទបងណាបងតាំងណាទុកខ្ញុំហត់ទៅខ្ញុំតាមប៉ះគាត់ខ្ញុំហៅខ្ញុំហៅគាត់ឡើងមក
យកទៅកន្លែងផៅអ៊ំហ៎ផៅអ៊ំទៅបាទប្រិមត្តទទួលជន់ទីតាំងនៅឯសង្កាត់ទួលសង្កាត់ទី1ក្នុងសេកៅរាជធានីភ្នំពេញបាទឥឡូវនេះគឺសមាជិកធ្វើការឃាត់យុវជន2នាក់ដែលគាត់រស់នៅស្នាក់នៅបន្ទប់ជាមួយនឹងជនដៃដល់បានធ្វើសកម្មភាពបាទគឺធាក់អើបតៃបតបគ្នាចូលទៅក្នុងបន្ទប់អ៊ីបាទហើយមានការតៃតបគ្នាអេអើមើលណាដល់ថាចូលចូលអីទៅអេខ្ញុំមិនលេងអេខ្ញុំមិនលេងខ្ញុំកាខ្ញុំគូគេលេងបែរណាបែរលេងនេះខ្ញុំបញ្ជាខ្ញុំបាត់ព្រោះរហូតហ្នឹងវាមិនថាឯបាយខ្ញុំថាខ្ញុំគូណាបងប្អូនខ្ញុំមិនខ្ញុំមិនណាខ្ញុំគូបងប្អូនជំនឿណាបងប្អូនសម្រាប់កិច្ចធ្វើការបងប្អូនគូបងប្អូនជំនឿណាអើប្លីសអត់ធ្វើការទេអើប្លីសធ្វើការវាវាខ្ញុំទៅអត់ទៅសួរនំគ្នាអត់ដឹងលោកនេះទៅពេលទៅមើលហ៎ទៅអរេអរេសួរអូនបាយវាកាបាយអីណាគេបាយណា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 អាយតែសិនអូឥឡូវនឹងនួរប្របបញ្ហាណែណែពូឲ្យគាត់ទៅសិនខ្ញុំសបាយខ្ញុំមកវាយខ្ញុំសំខាន់គាត់ហើយឯងបាញ់ឈប់បងឈប់ឈប់ឯងខ្ញុំមកទៅទេអូអាឡាមកបាទបាទបាទឥឡូវនេះគឺសមាជិកនាំខ្លួនទៅជាបន្តសន្ទករណីនេះគឺជាករណីអត់ទាន់ដឹងយ៉ាងណាឲ្យច្បាស់នៅឡើយទេសម្រាប់រូបភាពហើយសមាជិកជាបឋមចាំតាមពលមានណាចូលបានប្រៃនិយាយយ៉ាងណាបាទប្រិមត្តសមាជិកធ្វើការបាទបាទបាទខាត់ខ្លួនសង្កាទី1ណាធ្វើការខាត់ខ្លួនយុវជន2នាក់ដើម្បីធ្វើការសាកសួរបំណងជូនដល់សង្កាបាទចូលទៅមួយឯងមួយឯងមួយឯងបាទខាងនេះនៅក្នុងរឿងនេះគឺបាទហេតុការណ៍នេះគឺបង្កមានការភ្ញាក់ផ្អើលនៅឯក្នុងភូមិនេះគឺសង្កាត់ទីសង្កាត់ទី1ខណ្ឌសេកៅរាជធានីភ្នំពេញបាទករណីជនផ្សេងម្នាក់អោបាទអ៊ំអ៊ំបានទៅបាត់ទៅតែមួយមកតោមកគ្រឿងទៀតគេជីកក្បាត់ហើយមកតោមកគ្រឿងទៀតតែបាត់ហើយអូអញ្ចឹងមានន័យថាអាប្រកលហត់បាត់ហើយបងណាបាទហត់បាត់ហើយតែនៅតែប៉ះពួកទេប៉ះពួកពួកហើយហ្នឹងពីរនាក់នេះជាមិត្តភក្តិរបស់ជនប្រកលមួយក៏មិនហៅហៅជាបងបងហ៎អូបាទម្ចាស់កតុងគេអាថាបងហ៎បាទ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 បងបាទបាទខ្ញុំចូលទៅអស់ផងឯងមួយអានឹងឲ្យមករកបាត់បងបងខ្ញុំហ្នឹងអាយអត់ដាក់ពីគេអត់មានតែភូមិលើជួចាប់ហើយមានណានៅលើនោះគេដាក់ចៃណាស់អីត្រឡងមកគាត់ធ្លាប់មកហើយអ៊ំមកអ៊ីស្គាល់ហើយអ៊ីស្គាល់ហើយអ្នកបកអីហេតុនឹងអ៊ីស្គាល់អត់ទេគាត់ក៏ទៅបាត់ហើយចាំម្ចាស់បន្ទប់ដែលគាត់មកលេងហ្នឹងប្រយស្រីចាម្ចាស់បន្ទប់ដែលគាត់មកលេងហ្នឹងប្រយស្រី
បបោណារួមនៅ3នាក់3នាក់មិញហ្នឹង2នាក់មិញហ្នឹងចាណាអូប្រិមទុតិយជនយ៉ាងណានោះគឺសមាជិកធ្វើការធាត់ខ្លួនជាបណ្ដោះអាសន្នសិនបាទពាក់ព័ន្ធទៅនឹងហេតុការណ៍នេះគឺបង្កមានការភ្ញាក់ផ្អើលនៅចំណុចផ្លូវទាភ្លើងដែលស្ថិតនៅក្នុងសង្កាត់ទួលអានេះអានេះឃុំចុះខ្សែ